ឹងវាខ្វះពូជពងពោះណាដោយមានអ្នកមិនគោរពមាតាបិតាមិនគោរពព្រះសង្ឃមិនគោរពអ្នកដែលមានគុណធម៌ហ្នឹងអាងតែខ្លួនឯងហ្នឹងមានការចេះដឹងស្អីស្អីអញ្ចឹងទៅចឹងហ្នឹងហើយរូបស្អាតណារូបស្អាតហើយអានសង្ខសិលចឹងមានដែរដូចជានាងបណ្ណាទាសីអីចឹងពីដើមបួសក្នុងសាសនាព្រះសម្មាសម្ពុទ្ធវិបស្សីសិក្ខាវិសុភូព្រះសម្មាសម្ពុទ្ធកកុសន្ធោបកោណាចិត្តមនោបកសបៈបួសគ្រប់ពុទ្ធទាំងអស់ជាភិក្ខុណីចេះដឹងជាពហុសោតសំដែងធัวអីមានសិលបង្ហាត់បង្រៀនសពគ្រប់ទាំងអស់មានសិលល្អទៀតប៉ុន្តែមានអ្នកកើតឡើងខ្វះអបច្ចាយតៈដល់មកជាតិចុងក្រោយហ្នឹងកើតជាកូនទាសីប៉ុន្តែរូបស្អាតដោយអានិសង្សសិលណាអាហ្នឹងវាមានអញ្ចឹងហើយនាងវណ្ណៈទាសីហ្នឹងត្រូវសម្លាញ់របស់ឧត្តរសិទ្ធិបុត្រហ្នឹងឲ្យតុបតែងខ្លួនទៅអារូបស្អាតហើយហ្នឹងតុបតែងថែមទៀតទៅស្អាតក្រុមអីណោះក្នុងរឿងបញ្ញត្តិនោះទៅចូលទៅក្នុងបន្ទប់ឧត្តរសិទ្ធិបុត្រធ្វើមិនដឹងគាត់ទៅមើលផងអញ្ចឹងទៅនាងហ្នឹងគាត់កាច់រឹកគាត់ហើយឃើញសើចហោះហោះផ្លាត់សំឡេងទៅគាត់ថាស្អីចេះងាកមកមើលទៅឃើញខ្មិញឆ្ងាញ់ណាស់ដល់មិនឃើញត្រឹមតែខ្មិញស្រាប់តែមើលទៅឃើញនាងវណ្ណៈទេសីកំពុងតែចេញរៀងហ្នឹងឃើញឆ្អឹងកំពុងតែចេញរៀងហ្នឹងចឹងណាឃើញឆ្អឹងកំពុងអារម្មណ៍ហ្នឹងអូបានដឹងគុណនាងវណ្ណៈទេសីទៀតបានអត្តកៈអសុបកម្មដ្ឋានដឹងថានាងវណ្ណៈទេសីនាំប្រយោជន៍ឲ្យអញឲ្យរង្វាន់ហ្នឹងសម្បើមឲ្យនាងឯងទៅវិញចុះអីនោះមានត្រូវការអីត្រូវការទៅលុយហ្នឹងបានលុយទៅវិញទៅចេញផុតទៅពីផ្លូវមកមានអ្នកមានម្នាក់គេស្រឡាញ់រូបស្អាតធ្វើខ្លួនស្អាតបាទគេនាំទៅផ្ទះគេស្រឡាញ់អស់7ថ្ងៃទៅដល់ពេលបញ្ចប់អ្នកថាត្រឹកហ្នឹងវាអត់ឃើញកូនទៅផ្ទះម៉ែឪនោះដេញដាល់សាកសួរអ្នកមកនាំបពួលយកទៅអីចឹងទៅហូតដល់មកសួរត្រាសិទ្ធិបុត្រថាឲ្យទៅវិញភ្លាមហ្នឹងដល់អញ្ចឹងគេអត់ស្រុកចិត្តម៉ែឪនឹងប្តឹងដល់ព្រះរាជាព្រះរាជាហៅមកសាកសួរថានាងនឹងមកវិញមែនទូបង្គំឲ្យទៅវិញហើយថាឥឡូវអ្នកឯងត្រូវទៅរួននាងវណ្ណៈទេសីនឹងមកឲ្យគេថាទូបង្គំទៅរួយណាបើទៅបាត់ហើយបើរួមិនបានទេយើងដាក់ទណ្ឌកម្មគេចាប់វាយតាមក្រុងសាវត្ថីទាំងណារិចបរោះវាយឲ្យមិត្តភក្តិអីនឹងដើរយំពីក្រោយមិនសមសមមិត្តសម្លាញ់របស់យើងនឹងមកពីយើងនឹងឯងចេះតែប្របួលចេះតែដឹកនាំដល់ចឹងទៅវាក៏គ្រឹកក៏ក្រែងពេញទៅក្រុងបាននាងវណ្ណៈទេសីនឹងស្អីចេះចេញមកដឹងរឿងទៅបានទៅផ្ទះម៉ែឪណាទៅផ្ទះម៉ែឪហើយជ្រាបម៉ែឪទៅម៉ែឪបានទៅក្រាបទូលដល់រាជប្រាប់ដល់រាជបរោះរាជបរោះប្រាប់ក្រាបទូលដល់ព្រះរាជាបានលើកលែងនៅបញ្ហានឹងទៅឧត្តរសិទ្ធិបុត្រនៅពេលដែលគេកំពុងទៅវាយទរុណកម្មតាមផ្លូវនឹងនឹកឃើញថាអត់មែនទោសរបស់អ្នកណាទេអានេះមកពីរឿងគ្រប់គ្រងផ្ទះពិចារណាឃើញទោសនៃការគ្រប់គ្រងផ្ទះទាំងមកពីទោសនៃការគ្រប់គ្រងផ្ទះបើអាត្មាអញបានរួចមានជីវិតពីពេលនេះអាត្មាអញនឹងបួសក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធដល់បានរួចទៅមិត្តភក្តិនាំទៅងូតទឹកហើយទៅដល់ផ្ទះថ្ងៃនឹងឯងថ្វាយបង្គំលាមាតាបិតាដើម្បីសូមបួសមាតាបិតានឹងក៏ត្រេកអរសប្បាយចិត្តណាកូននឹងបានរួចរស់រៀនមានជីវិតអត់មានគ្រោះថ្នាក់អ្វីស
บายจับบานโกนตะบูเตียนอเมนเตนเรียบจำจูนโกนตะบูปรัชสมณะทัวอัดบานประมาณไงพ้องจิตประหารหันเตยพระพุทธศาสนานั่งเต็มบานปีเขาตรงไรโพธิสารโลกนั้นเราหดดับประเดี๋ยวมีนบุพเพพระองค์ตรงเชื้อพระองค์ตรงสมัยถามโบราณในบันทึกสมัยชาติสามเตระชามก็รูปอุบายดำใบเจนยังปีตรงนั่งได้ปีเขาอารัตเนียบ้านพระองค์สมัยปีอติตาบ้านพระองค์จิตจับหลับจิตเตะตกาจิตจับพอจับลุกเตรียมจิตจับบ้านโยมดาตรงจับลวกจับลวกมาตรงนั่งเตะในเปรียบรมโพธิสัตว์ในขนมนั่งน่ะเปรียบรมโพธิสัตว์ในขนมนั่งให้មានឧបាយមានឧបាយចឹងមានឧបាយដើម្បីឲ្យរួចខ្លួនអានេះយោនិសោមនសិកាចឹងគិតថាបើអញនៅតែបរិភោគអាហារទៅវាសាច់ទ្រូកនោះវានៅពេញផាត់ផាត់មុខតែលក់ដាច់មុខតែលក់ដាច់គេទិញយកទៅធ្វើម្ហូប3 4 5 6 10ដល់ចឹងទៅឈប់បរិភោគចឹងអត់បរិភោគទៅវាឡើងស្គមទៅគេចាប់បានទៅគេឃើញស្គមគេដាក់មកវិញគេដូរយកអាមានសាច់ទៅហូតអស់ទៅនៅសល់មួយតែឯងហ្នឹងព្រាតហ្នឹងគេថាមួយហ្នឹងមិនបានគេមិនយកទៅចាប់យកមកមើលទៅឃើញស្គមយកមកដាក់លើបាតដៃហ្នឹងក្រាន់តែរួចពីកញ្ញាំដៃប៉ុណ្ណឹងដាក់លើបាតដៃមើលប្រឹងវឹកទៅបាត់ណាចូលព្រៃពួកកាត់ក្នុងព្រៃអូលោកម្ចាស់បាត់ទៅណាគេចាប់យើងដាក់ត្រង់ហ្នឹងណាចាប់ដាក់ត្រង់ហើយចុះមិនបានជាលោកម្ចាស់រួចពីត្រង់មកមកពីយើងមិនបរិភោគអាហារណារួចទៅនៅក្នុងសិក្ដីហ្នឹងតែទេសមាសម្ពុទ្ធព្រះអង្គសម្ដែងនៅពជាដកហ្នឹងអំពីបណ្ឌិតដែលមានឧបាយនៃបញ្ញាដើម្បីឲ្យរួចខ្លួនអំពីត្រង់ហ្នឹងជាកតិបណ្ឌិតណាក្នុងអត្តន័យនៃពជាដកហ្នឹងយើងស្ដាប់ទៅយើងបាននៅចំណេះដឹងមួយពីរឿងការបរិភោគនៅបច្ច័យ4ទៀតបើយើងមិនបរិភោគដោយអំណាចនៃតណ្ហាទេយើងនឹងបានរួចពីវដ្តសង្សារទៀតណាពីព្រោះតែកាលណាយើងបរិភោគបច្ច័យ4ហ្នឹងឲ្យវាទៅជាចំណីរបស់កិលេសទៅជាអាហាររបស់កិលេសហើយហ្នឹងមិនរួចពីត្រង់នៃវដ្តសង្សារទេពិតមែនតែយើងយកមកប្រើប្រាស់តាមផ្លូវកាយប៉ុន្តែផ្លូវចិត្តហ្នឹងវាមានតណ្ហាហ្នឹងជាអ្នកទទួលនៅរូបសម្លេងសន្ទរខតថពៈហ្នឹងហ្នឹងហើយខ្ញុំកណ្ដាលបាទនឹងសម្ដែងនៅក្នុងកោណាលជាដកទៀតនៅក្នុងព្រះជាដកនេះដែលព្រះអង្គទ្រង់ថាសម្ដែងនៅទីប្រារព្ធរឿងរ៉ាវខាងដើមដែលបានផ្ដើមសេចក្ដីមកហើយគឺព្រះអង្គទ្រង់យាងទៅប្រោះពួកវិញ្ញាណនោះព្រះអង្គសម្ដែងព្រះជាដក5ជាដកប្រោះពួកវិញ្ញាណ3ជាដកខាងដើមពីរឿងទី1រឿងទន្សាយផ្អើលផ្លែភ្នៅនោះក្នុងកាលហ្នឹងព្រះបរមពុរិស័ទជារាជសីទាំងណាទុតតភៈជាដកហើយពជាដកមួយទៀតពីພັນតនៈជាដកពីរឿងមានពីវិរិយរវាងរវាងរុក្ខទេវតាជាមួយនឹងខ្លាឃ្មុំទាំងខ្លាឃ្មុំវាទៅដេកក្រោមដើមបង្រោហើយក្រាប់ចំណីបង្រោវាបាក់ធ្លាក់មកលើខំប្រឹងមើលអាណាគប់អញកវែងអញរត់ចុះរត់ឡើងអត់ឃើញមានដឹងថាមេឃបង្រួបាក់មកខំខំនឹងដើមបង្រួហ្នឹងដើមបង្រួហើយរុក្ខទេវតាឬក៏ទេនៅក្បែរនគរពារាណសីហ្នឹងគាត់តពូជពងទីជាងឈើហ្នឹងមកពេលមួយគាត់ត្រូវធ្វើដំណើរទៅរកឈើធ្វើរទេះហ្នឹង
ទៅជួបនឹងផ្លាថ្មុំនឹងឯងចឹងផ្លាថ្មុំនឹងសួរថាអឺអ្នកអើយចេញទៅណាអូផ្លាថ្មុំឯងចេះនិយាយមនុស្សផងខ្ញុំចេះបាននិយាយបានអីខ្ញុំមករួចឈើមករួចឈើធ្វើតេសហើយអឺផ្លាថ្មុំឯងដឹងតែឈើណាធ្វើរតេសធ្វើកង់ទៅជាប់លាប់ជាងគេទេផ្លាថ្មុំហ្នឹងបានឱកាសហ្មងអហ្មងចឹងហ្មងដល់ពេលវេលាអញទំលាយដើមបង្រួហ្នឹងឯងប្រាប់ថាមានឈើឯណាមកស្វិតជាងដើមបង្រួអត់ទេបរោះហ្នឹងក៏អមកបានលៀបជួបផ្លាថ្មុំចេះនិយាយភាសាមនុស្សហើយប្រាប់ពីដើមឈើរឹងមាំស្វិតទៀតប្រាប់ដើមឈើស្អីស្អីក៏មិនស្វិតដូចដើមបង្រោទៅកាប់ដើមបង្រោហ្នឹងឯងណាធ្វើជារតេះធ្វើកង់ធ្វើអីអីចឹងទៅរុក្ខទេវតានៅក្នុងដើមបង្រោហ្នឹងថារឿងហ្នឹងមកអំពីខ្លាខ្មុំហ្នឹងឯងខឹងនឹងខ្លាខ្មុំហ្នឹងដែលគេកាប់ដើមឈើអស់កន្លែងរបស់ខ្លួននៅចឹងទៅក៏បាននិមិត្តជាអ្នកស្រុកធ្វើដំណើរដើរមកជួបសួរថាអ្នកអើយកំពុងធ្វើអីអូខ្ញុំកំពុងធ្វើតេសអូធ្វើតេសចង់ឲ្យរតេសហ្នឹងជាប់ល្អធ្វើកង់ហ្នឹងឲ្យមាំល្អណាខ្ញុំដឹងវិធីអូថ្ងៃនេះបានលៀបទៀតហើយដឹងឈើធ្វើតេសមាំហើយដឹងថាឲ្យរឹងរឹតទៅជាប់ទៅទៀតធ្វើម៉េចអាស្បែកខ្លាខ្មុំយកមកពាត់ជុំវិញកង់នឹងចងក្រៀកកន្លែងណាណាគឺគ្មានអីស្វិតជាងស្បែកខ្លាខ្មុំទេបានកើតទៅជារឿងសម្រាប់ខ្លាខ្មុំហ្នឹងមែនហើយមានពីវិរិយទេវតាជាមួយនឹងខ្លាខ្មុំហ្នឹងរហូតមកទៀតហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅវិជាដកហ្នឹងអំពីរឿងពីវិរិយដែលចាប់ផ្ដើមឡើងហើយវានាំឲ្យមានការសម្លាប់គ្នាទៅវិញទៅមកតាមច្បាប់របស់កម្មរុក្ខទេវតាហើយនឹងខ្លាខ្មុំហ្នឹងនោះរួចទៅព្រះអង្គសម្ដែងអំពីណាលក្ខដកកិកៈជាដកណាលក្ខដកកិកៈគឺចាប់ជៀបកបាស់ក្នុងកាលនោះព្រះអង្គកើតជាមេភូមិដំរីធ្វើដំណើរទៅចាប់ជៀបកបាស់គេនៅនឹងផ្លូវគេស្ទុះមកប្រាប់ឲ្យដំរីនឹងប្រយ័ត្នកូនរបស់គេនៅនឹងមេឈើមួយទៀតផ្លូវហ្នឹងកុំឲ្យដំរីហ្នឹងដើរមកជាន់កូនគេសូមលោកដំរីហ្នឹងជួយផងដំរីពោធិសត្វហ្នឹងណាឆ្លើយតបទៅនឹងស្រាប់ចាប់ជៀបកបាស់ហ្នឹងថាអ្នកឯងកំភៃអីណាក៏បានដើរទៅឈួពីលើសម្បុកកូនចាប់ជៀបកបាស់ហ្នឹងហើយតម្រៃតំភោងធ្វើតំណោតទូចោលប្រាក់ទៅចាប់ជៀបកបាស់ហ្នឹងក៏បានចក្តីសុខអត់ត្រូវតម្រៃណាពីជាន់ទេតែព្រះបរមពុរិស័ទប្រាប់ថាណាមានតម្រៃមួយទៀតមិនដើរចូលភូមិទេកាចណាស់មិនស្ដាប់ពាក្យណែឯងទេប្រយ័ត្នចំពោះតម្រៃហ្នឹងផងយើងទៅហើយក៏ទៅបាត់ទៅចឹងមកសទុះក្រោយមកដំរីដែលជាទេវតាគេកើតជាដំរីកាចហ្នឹងដើរមកក្រោយចាប់ជៀបគេទៅអំបោសុំដូចមុនអញ្ចឹងថ្ងៃហ្នឹងស្អីទួចមួយអញ្ចឹង
100 100 100ក៏យើងមិនខ្លាចដែរកាចេញយកមកអត់អត់ស្ដាប់ពាក្យសម្ដីចឹងនិយាយអាក្រក់អាក្រីទៅរួយទៅដើរទៅអាគេប្រាប់ហ្នឹងប៉ិនជាដើរទៅចាញ់នឹងបដោចឹងអាគេមិនប្រាប់នឹងវកហ្នឹងវាមិនបានគិតទៅដល់គេប្រាប់គេវកហ្នឹងដើរទៅកាច់សបុកចាបនឹងយកមកជន់ញីលេងសบายទៅចឹងញីរួយទៅគេដើរទៅគេនោមដាក់ពីលើទៅទៀតណារួយបានគេដើរហួសទៅមេចាបនឹងនឹកឃើញថាអានខ្លួនធំណាឃើញយើងជាចាបជាកបាស់តូចมันអាចធ្វើអីអ្នកឯងបានណាយើងនឹងព្យាយាមបំនុំកុំគួនហ្មងចឹងជាមួយតម្រៃហ្នឹងចាបជាកបាស់ហ្នឹងគេទៅនិយាយជាមួយក្អែកបំរើក្អែកសុំបំរើក្អែកធ្វើស្អីស្អីយកចិត្តក្អែករហូត2 3ថ្ងៃទៅ2 3ថ្ងៃទៅសុំឲ្យក្អែកនឹងជួយក្អែកនឹងស្រឡាញ់ចាប់ជាតិនឹងព្រមតែឲ្យយើងធ្វើអីជួយធ្វើអីថាអត់មានធ្វើអីច្រើននេះគ្រាន់តែទៅចាប់ភ្នែកតម្រៃនោះណាប្រាប់ភិនភៈតម្រៃនឹងដែលជន់កូនរបស់ខ្ញុំនឹងទៅចាប់ភ្នែកឲ្យបែកទៅតែប៉ុណ្្នឹងឯងហើយរួចទៅគេទៅត្រូវរើគ្នាជាមួយរុយក្លាខៀវទៀតចាប់ជាកបាស់ហ្នឹងយកចិត្តយកថ្លើមជាមួយរុយក្បាលខៀវហ្នឹងហើយសុំឲ្យរុយក្បាលខៀវហ្នឹងនៅពេលណាដំរីហ្នឹងបែកភ្នែកឲ្យទៅពងដាក់រួចទៅចាប់ជាតិហ្នឹងគេទៅត្រូវរើគ្នាជាមួយកង្កែបទៀតគេថានៅពេលណាដែលដំរីហ្នឹងខ្វាក់ភ្នែកស្រេកទឹកឲ្យបងកង្កែបឯងហ្នឹងឡើងទៅលើភ្នំយំនៅលើភ្នំហើយពេលដំរីហ្នឹងដឹងថាមានទឹកដើរទៅរកទឹកបងកង្កែបឯងហ្នឹងមកឯបមកជ្រោះទៅកិច្ចការនេះនឹងបានសម្រេចទាំងអស់ទៀតតម្រៃជាទូអង្គទេវតនឹងក្រោយពីបែកភ្នែកហើយទាំងកើរុកពេញភ្នែកស្រេកទឹកស្ដាប់សម្លេងអង្កែបយំដឹងតែមានទឹកដើរឡើងទៅលើភ្នំចិត្តដើរទៅអង្កែបនឹងចិត្តលោតទៅមាត់ជ្រោះផ្លាត់ជើងធ្លាក់រមៀលស្លាប់តែនឹងព្រះសម្មាសម្ពុទ្ធសម្ដែងប្រោះពញាតទាំងពីរទាំងណារួចទៅព្រះអង្គទ្រង់សម្ដែងពជាដក2ទៀតអំពីរុក្ខធម្មជាតកនិងវត្តកជាតកពីរឿងការព្រមព្រៀងគ្នាទាំងណាពីការព្រមព្រៀងគ្នាក្នុងកាលនោះព្រះបរមពុរិស័ទកើតជារុក្ខទេវតាកាលដែលស្ដេចវេស្សវាន់ក្នុងកាលនោះចុតិទៅសកទេវរាចាត់ចែងតែងតាំងស្ដេចវេស្សវាន់បន្តមកទៀតដាច់ទេសវ័នបន្តមកនេះចាត់ចែងឲ្យទេវតាទាំងឡាយតាំងវិមាននៅតាមដើមឈើព្រះបរមពុរិស័ទជារុក្ខទេវតាបានប្រាប់ទេវតាជា